where I'm living up at tomorrow.
Bình mỗi hai lần tận anh sẽ quay
មានស្វាយណាឲ្យទៀតមានស្វាយណាហងៃទៀតហងៃស៊ីអស់ពីផ្លែតមិនស៊ីបានទេមកឃ្លីហើយបងមកវាអត់មានស៊ីផ្លែតវាឡងតតហើយអត់ទៅទេតតសេតតក៏ស៊ីមួយថ្ងៃហ្មងសេមីអេពូពីងពីងមកដល់ស្គីមកនេះทำไมต้องเขาครับไอ้เขาถูกก็ไม่ได้กดกดนะ